Hello សួស្តីអ្នកទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះប៉ុន្តែគឺខ្ញុំមកធ្វើការមកប្រាប់អ្នកទាំងគ្នាអំពីការលេងយកនៅការបង្កើត team ដើម្បីប្រកួតយកពេជ្រអ្នកគ្នាគឺមានប្រកួតយក1000ពេជ្រតែម្ដងអ្នកគ្នាគឺ1000ពេជ្រតែម្ដងហ្នឹងហើយអញ្ចឹងអឺបងប្អូនទាំងគ្នាដែលគាត់ចង់បានពេជ្រហ្នឹងដើម្បីលេងយកពេជ្រ1000ពេជ្រហ្នឹងគឺបងប្អូនកុំភ្លេចតាមដានទស្សនាវីដេអូនេះไปតាមដល់ចប់ផងដែរហ្នឹងហើយហើយមុននឹងអឺទស្សនាបងប្អូនកុំភ្លេចជួយ like ម្នាក់មួយឬក៏អ្នកដែលមកថ្មីកុំភ្លេចជួយ subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីមុនគេតែម្ដងណាបងប្អូនទាំងគ្នាហ្នឹងហើយ event នេះការចេញ event គឺថ្ងៃទី10ខែ5ឆ្នាំ2025ដល់ខែ11នៅដល់ថ្ងៃទី11ខែ5 2025នៃតគ្នាហ្នឹងហើយអញ្ចឹងណាអញ្ចឹងវាមានរយៈពេលរបស់វាដែរអញ្ចឹងបងប្អូនកុំភ្លេចតាមតាមទស្សនាវីដេអូនេះតាមដល់ចប់ដើម្បីដឹងពីការបង្កើត team ដើម្បីការលេងយកនៅពេជ្រឬក៏លេងជើ top អីចឹងទៅហ្នឹងហើយជាក់ស្ដែងអឺជាក់ស្ដែងបងប្អូនចាំទស្សនាទាំងអស់គ្នាទៅហ្នឹងហើយ OK ឥឡូវយើងចូលទៅក្នុងនេះចាំមកជាក់ស្ដែងនេះកន្លែងការបង្កើតណាចាំតិចខ្ញុំឲ្យមើលខ្ញុំសូមចុចមួយមួយសិនដើម្បីធ្វើការប្រាប់អ្នកទាំងគ្នាមួយមួយឲ្យយល់ច្បាស់ពីកន្លែងហ្នឹងផងដែរ OK ឥឡូវខ្ញុំមិនតមាន team ទេណាឥឡូវគេដាក់នៅ private OK ចឹងមាន team លេខ1 team អីចឹងទៅនេះ team នេះនេះគឺ top លេខ3 OK top លេខ3 OK ចាំទីនេះខ្ញុំសុំមើលតិចណា OK ចាំតិចសិនអឺ OK អញ្ចឹងគឺមានអ្នកលេងដូចដែលលេងណៃអ្នកគ្នាអញ្ចឹងយើងធ្វើការចេញឲ្យបង្កើតមកកុំឲ្យសាំខ្ញុំច្រើនទី1អ្នកនរគ្នាអឺទី1ម្ដងនេះកន្លែងនេះកន្លែងនេះ OK កន្លែងនេះគឺជាការលេងដូចជាបង្កើតយើងធ្វើការបង្កើត team មុននឹងយើងធ្វើការបង្កើត team សិនយើងចុចអឺនេះអ្នកនេះនេះ OK កន្លែងនេះគឺយើងដាក់ team នោះ team sport របស់យើងហ្នឹងគឺយើង team អីចាំនេះអានេះអឺ OK អីដាក់ team មកខ្ញុំដូចខ្ញុំ team ខ្ញុំខ្ញុំដាក់ team KD4 OK ខ្ញុំដាក់ team KD4 យ៉ា KD4 team មកអេយ៉ា T E A M គឺមិនចឹងមិនក៏អក្សរ T ទូចមែនអូនៅឡើយនេះសោះអរេមួយមួយសិនចាំតិច OK ដាក់និយាយទៅអ្នកទាំងគ្នាដាក់មិនក៏បាននេះកន្លែងនេះណាអត់បញ្ហាទេកន្លែងនេះហើយនេះយើងដាក់ឈ្មោះទៅដាក់មក KD4 ដដែលក៏បានដែរមានន័យពិបាកឡើយណា KD4 មកណា OK ហើយនេះអរគ្នានេះកន្លែងនេះអ្នកទាំងគ្នាត្រូវដាក់ប្រទេសអ្នកទាំងគ្នាមកណាគឺមានប្រទេសកម្ពុជាប្រទេសម៉ាឡេស៊ីអញ្ចឹងទៅប្រទេសហ្វីលីពីនប្រទេសស្រីលង្កាអញ្ចឹងទៅហើយយើងដាក់ប្រទេសកម្ពុជាមកហើយយើងមករើសនៅកន្លែងកណ្ដាលនេះយើងដាក់ level មក the best នេះ level 8នេះ level 7មិនលុយលុយទាំងទីសិនដាក់ level ហ្នឹងណា OK អញ្ចឹងគឺកន្លែងខាងលើនេះយើងដាក់ឈ្មោះ team របស់យើងដាក់ឈ្មោះ team នេះដាក់ KD4 team OK ហើយទីកន្លែងនេះដាក់វាបញ្ចប់មួយ Gmail ដាក់ Gmail បញ្ចប់មួយ Facebook ជាប់ដាក់តាម Facebook អញ្ចឹងទៅហើយនេះឈ្មោះរបស់យើងអញ្ចឹងទៅឈ្មោះ game របស់យើងអញ្ចឹងទៅហ្នឹងឯងឈ្មោះ game ហើយកន្លែងនេះគឺយើងដាក់ទង់ជាតិអីទៅអ្នកទាំងគ្នារើសតាមចិត្តទៅគឺនេះកម្ពុជាកម្ពុជាទៅហើយដាក់នេះ platinum អីចឹងទៅស៊ុំចឹងទៅអ្នកនេះហើយបន្តមកទៀតយើងចុចកន្លែងនេះ OK ចុចទៅ OK ដល់ពេលបន្តយើងចុចយើងបានដូចជាមាន team មួយហើយយើងមាន team មួយចឹងទៅយើងមានអ្នកនេះគេគឺឈ្មោះនេះឈ្មោះ KD4 team OK KD4 team អឺយើងត្រូវការជ្រើសរើសសមាជិករបស់យើងគឺចំនួន5នាក់ផងដែរសម្រាប់ការចូល team របស់យើងហ្នឹងគឺចំនួន5នាក់អញ្ចឹងយើងត្រូវការ add មកណា add មក add team យើងណាអ្នកទាំងគ្នាខ្ញុំបញ្ជាក់បន្តិចសំខាន់នៅក្នុង team យើងណាបញ្ជាក់គឺនៅក្នុងអឺមិនថា team យើងទេគាត់ថាពេលដែលយើងប្រកួតប្រកួតហ្នឹងគឺយើងមិនមែនចូលទៅ1ចូលទៅ2ចូលទៅ3បានទេអឺដូចជាខ្ទង់3 OK 3អាចដូចជាចូលបាន3ខ្ញុំភ្លេចដែរតែ3ទៅ4ណាអ្នកទាំងគ្នាមិនមែនចូលតែម្នាក់ឯងទៅលេងកើតអត់ទេអត់មានអញ្ចឹងទេណាគឺត្រូវតែ3ឬក៏4ហ្នឹងទៅឬក៏4គត់ហ្នឹងទៅហ្នឹងហើយអឺកន្លែងនេះអ្នកគ្នាកន្លែងនេះគឺជាកន្លែង invite ណានេះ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 កានេះកន្លែងនេះក៏មានមួយអានេះកន្លែងយើង team បុកគេយើងទៅយើងទៅការចូលយើងទៅហើយកន្លែងនេះគឺយើងដាក់ បូកគ្នាមកណាវាឧទាហរណ៍យ៉ាយ៉ាច្រឡំច្រឡំ sorry ឧទាហរណ៍ឧទាហរណ៍យើងនិយាយថាយើងឈ្មោះ team យើងតែចាំតិចខ្ញុំរក team ខ្ញុំសិនណាខ្ញុំរក team ខ្ញុំសិនចាំតិចអឺយើងដាក់ឈ្មោះ team យើងមក add add មក1 2 add តែពីមកអ្នកអត់អីទេអ្នកណាចូលក៏ចូលអ្នកណាមិនចូលអត់ចឹងទៅអត់អីទេតាមចិត្តអ្នកអ្នកដែលគេលេងចឹងណាអាហ្នឹងយើងមិនទៅបញ្ហាទេគាត់ថាអឺជាក់ស្ដែងទៅសំខាន់ឲ្យតែយើងមានពេលវេលាលេងអាហ្នឹងត្រូវលេងដូចជាលេងម៉ោង9ម៉ោង10ព្រឹកចឹងឬក៏ម៉ោង2 10ព្រឹកដល់ម៉ោង3ល្ងាចចឹងទៅវាតាមជាក់ស្ដែងដែរអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាកុំភ្លេចប្រមូលគ្នាទៅដើម្បីប្រកួតយកពេជ្រលេងលេងហ្នឹងណាហ្នឹងហើយជិត1000ពេជ្រដែរក៏ប៉ុន្តែវាគ្រាន់បើដែរអញ្ចឹងអ្នកនរគ្នាកុំភ្លេចប្រកួតយកទៅហ្នឹងហើយ OK add ប៉ុណ្ណឹងទៅណា OK អាហ្នឹងយើង add ឲ្យគ្រប់5នាក់មកកាលហ្នឹងខ្ញុំមានម្នាក់ឯងសមាជិកខ្ញុំមានម្នាក់នៅសល់4នាក់ទៀតអញ្ចឹង4នាក់ទៀតมันគ្រប់5នាក់ហ្នឹងហើយ OK អឺហើយកន្លែងនេះអ្នកកន្លែងនេះកន្លែងនេះអ្នកកន្លែងនេះកន្លែងហ្នឹងដូចចាស់จะមានអានេះគេតនេះលេងគេបិទសិនណាហ្នឹងហើយគឺមានមាន top គេអញ្ចឹងទៅជាពី top 1ដល់ top 100ហើយកន្លែងនេះ top របស់គេណាហ្នឹងមើលបាន top នេះ OK នេះនេះវាដាក់ថ្ងៃនេះដូចជាថ្ងៃអូតាំងថ្ងៃទី3មកនោះខ្ញុំអត់ដឹងដែរវេលាម៉ោងម៉ោងអឺម៉ោង13អូនៅម៉ោងថាប្រទេសគេដាក់ម៉ោង13ម៉ោង3ក៏ម៉ោង1ណាហ្នឹងហើយ3ក៏ម៉ោង1ហើយប្រទេសយើងដូចជាម៉ោង1គឺ12ម៉ោង12 OK ប្រទេសខ្មែរគឺម៉ោង12ដល់ម៉ោង9យប់ថានេះម៉ោងម៉ោង22ម៉ោង10ខ្មែរតែម៉ោង9យប់ចប់ហ្នឹងហើយគឺច្រើនម៉ោងដែរហ្នឹងជាស្ដែងទៅណា OK ប៉ុណ្ណឹងអ្នកឲ្យគួរទៅយល់ហើយ top ហ្នឹងគឺយើងលេងបានតែ top ធំ top 100ឯង top 100គឺយើងលេងបាន top 100គឺយើងគេមាននិយាយទៅមានចាប់ពី top 1ទៅដល់ top 100អាហ្នឹងជាស្ដែងទៅប៉ុណ្ណឹង OK OK អញ្ចឹងអឺខ្ញុំដូចជាអត់មានវែងឆ្ងាយទេគឺខ្ញុំមានតែប៉ុណ្្នឹងផងដែរសម្រាប់ឲ្យបងប្អូនទាំងគ្នាគាត់ទស្សនាហើយក៏គាត់អឺប្រកួតយកពេជ្រចឹងទៅហើយខ្ញុំអឺដូចជាអត់បានលេងដោយសារតែខ្ញុំខាងខ្ញុំឥឡូវលើ level ខ្លាំងមែនតើអញ្ចឹងគាត់ខ្ញុំបញ្ជាក់ឲ្យអ្នកទាំងគ្នាឲ្យគាត់លេងយកពេជ្រចឹងទៅណាហ្នឹងហើយអរគុណ OK អញ្ចឹងអឺវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងផងដែរសម្រាប់បងប្អូនទាំងគ្នាគឺខ្ញុំអរគុណខ្លាំងមែនតើសម្រាប់ការតាមដានទស្សនាវីដេអូនេះខ្ញុំទៅតាមដល់ចប់ឥឡូវខ្ញុំមានតែជម្រាបលាអ្នកទាំងគ្នាចាំជួបគ្នានៅវីដេអូក្រោយបន្តទៀត bye bye.